មើលហើយបងប្អូនមនុស្សច្រើនណាស់ណាតនេតនេនៅតែឯងឯងមកដើរលេងពេលខ្លះគូព្រេងរបស់អ្នកអាចនឹងនៅ Walk Street នេះបាទសួស្តីថ្ងៃហ្នឹងគឺខ្ញុំមកលេងនៅ Walk Street នៅមុខព្រះបរមរាជវាំងគេបើកប្រហែលជាមួយខែជាងហើយតែខ្ញុំទៅតែមកថ្ងៃហ្នឹងឯងហើយមកថ្ងៃហ្នឹងគឺខ្ញុំផ្ញើម៉ូតូនៅសាលាភូមិន្ទវិចិត្រសិល្បៈរដងឲ្យតែខ្ញុំចង់មកម្ដុំហ្នឹងគឺខ្ញុំផ្ញើម៉ូតូនៅសារមន្ទីរប៉ុន្តែថ្ងៃហ្នឹងដូចឃើញមកអញ្ចឹងគឺសារមន្ទីរគឺបិទទ្វារហើយចរាចរណ៍មិញគឺស្ទះគូសំស្ទះជាងរាល់ដងដែលខ្ញុំមកដោយសារតែដោយដឹងអញ្ចឹងគឺគេបិទផ្លូវនៅមុខវាំងអញ្ចឹងទៅធម្មតាគឺចរាចរណ៍គាត់ជាស្ទះជាងរាល់ដងនេះបងប្អូនផ្លូវគឺគេបិទចាប់ពីកន្លែងហ្នឹងទៅហើយចិត្តសារមន្ទីរហ្នឹងផ្លូវពីសារមន្ទីរទៅហ្នឹងគឺគេបិទតែអត់ឲ្យជិះអីចូលទេគឺបានតែដើរទេបាទ នៅខាងមុខវាំងគឺមានបណ្ណាល័យចល័តអ្នកដែលចូលចិត្តអានសៀវភៅអាចមក check មើលលេងបានបាទអីដែលចាប់អារម្មណ៍គឺឃើញម៉ាក់ប៉ានាំកូនកូនមកអានច្រើនមានកូនតូចតូចអានច្រើនដែរថ្ងៃហ្នឹងខ្ញុំមកហ្នឹងគឺថ្ងៃសៅរ៍8មិនិនាមនុស្សច្រើនប៉ុន្តែខ្ញុំអត់ដឹងថាថ្ងៃអាទិត្យហ្នឹងគឺមនុស្សច្រើនដូចតែថ្ងៃសៅរ៍យ៉ាងដែរទេឬក៏ច្រើនជាងដោយសារមកលើកទី1នេះតាំងពីគេបើកមួយខែជាងហ្នឹងមកអ៊ំយកការ៉េមត្រាវមកដើមមកមុខវាំងអីដែលកម្ររំលងគឺការ៉េម នេះបងប្អូនគឺគេមានប្រគំតន្ត្រីបុរាណហើយបើសិនជាបងប្អូនចូលចិត្តពួកគាត់ហ្នឹងក៏អាចចូលជាវិភាគទានដើម្បីជួយដល់ពួកគាត់ផងដែរហើយក៏មានការសម្ដែងទេពកោសល្យពិសេសពិសេសផងដែរឃើញបងប្អូនយើងគឺនៅចាំឈរទស្សនាច្រើនបើទីតាំងនេះវិញក៏គេប្រគំតន្ត្រីបុរាណមួយទៀតដែរប៉ុន្តែបងប្អូនអាចចូលទៅច្រៀងលេងមួយពួកគាត់បានឬក៏ទៅលេងឧបករណ៍បុរាណទៅនឹងក៏បានដែរពួកគាត់នឹងជួយណែនាំយើងក្នុងការលេងខ្លះៗ ចាប់ដៃបងអើយកុំខឹងចាប់ហើយអូនស៊ូប្រលឹង ងាកមកកន្លែងនេះវិញជាកន្លែងដែលធ្វើខ្ញុំដាក់គូតអង្គុយមើលយូរជាងគេហើយខ្ញុំអង្គុយមើលឡើងជាងកន្លះម៉ោងហើយដោយសារតែអ្នកចម្រៀងគាត់ស្រស់ស្អាតហើយច្រៀងព្រោះទៀតក្នុងនាមជាមិត្តល្អខ្ញុំមិនមែនមើលឯងទេមិនអស់ចិត្តខ្ញុំ call វីដេអូឲ្យពួកម៉ាក់ខ្ញុំជួយមើលថាតើព្រោះមែនអត់ Yeah, boy. និយាយលេងទេបាទដោយសារតែពួកម៉ាក់ខ្ញុំពីរនាក់ហ្នឹងក៏ចូលចិត្តចម្រៀងចូលចិត្តអីចឹងដែរចឹងហើយបាទខ្ញុំ call ឲ្យពួកហ្នឹងជួយមើល ជីវិតដោយរឿងនេះទាំងក៏ពីព្រេងទៅដាច់លើចាំជួយខ្លាចជាធម្មតាមានពេលខ្លាំងចង់ខ្លាចជាពួកអត់ទុំតា កន្លែងច្រៀងមិញហើយធ្វើឲ្យខ្ញុំជួអង្គុយស្ដាប់ឡើងជាងកន្លះម៉ោងអូនយកមានទឹកសុទ្ធអត់យកទឹកសុទ្ធមកដបអេអូនដើរលេងលេងចង់2ម៉ោងនេះដឹងអស់ប៉ុន្មានគីឡូតាំងពីមុខវាំងទៅដល់ម្ដុំផ្សាររាត្រីឥឡូវមកដល់មុខវាំងវិញទៀតហើយនេះមកដល់ពេលនេះម៉ោង7ជាងហើយប៉ុន្តែមនុស្សនៅតែច្រើនដែរអីប្រហិតលក់មិនអី យក3ចកៈអញ្ចឹងដូចគ្នាទាំងអស់អីយកមួយហើយនឹង OK បាទអីចិត្តដល់ម៉ោងទៅផ្ទះហើយបាទអញ្ចឹងយើងដាក់ប្រហិត3ចកៈសិនទៅញ៉ាំទៅផ្ទះជីវិតនៅកំឡោះរបស់ខ្ញុំពិតជាឡូយគ្មានអ្នកណាដូចតែបើមកមានគ្នាសប្បាយជាងហ្នឹងបើតាមយើងបានផុសគ្នាយើងអត់សូវធុញណា បើយើងមកតែឯងហ្នឹងដើរតែឯងរៀងធុញបន្តិចដែរប៉ុន្តែដោយសារវាមានខ្យល់អញ្ចឹងវាគ្រាន់បើវិញណាឥឡូវសម្រាប់ថាខ្ញុំទៅផ្ទះវិញហើយជួបខ្ញុំនៅវីដេអូក្រោយទៀតរីករាយថ្ងៃហ្នឹងគឺទិវាសិទ្ធិនារីអន្តរជាតិbye bye.